កាលពីក្មេងខ្ញុំធ្លាប់លីតាំងស៊ីម៉ងទៀតខ្ញុំលីស៊ីម៉ងខ្ញុំអត់មានថ្ងៃបានស្លៀកពាក់ស្អាតគេទេហើយក៏គ្មាន iPhone ណាប្រើដែរខ្ញុំរៀនសូត្របានត្រឹមថ្នាក់ទី7អញ្ចឹងអាវិធីសាស្ត្រនៃការទូតអីខ្ញុំមិនសូវចេះទេចាក៏ប៉ុន្តែអ្វីដែលមានពីកំណើតមកហ្នឹងគឺការដែលយើងគេថាគិតធ្លុះណាចាំមិនមិត្តភក្តិគេថាគេឃើញខ្ញុំជោគជ័យទាំងមុខចំនួនសង្ហើយខ្ញុំមានក្រុមហ៊ុន4-5ដែរចារហូតចំនួនបានគួសមចាហើយទៅខ្ញុំមានឪពុកម្ដាយក្មេងអាយុ8ជាងខ្ញុំមានកូនស្ទាវដែរចាដែលគាត់ក្បាលរឹងដូចគេក៏ឯងដែរហ្នឹងណាហ្នឹងហើយខ្ញុំមានបុគ្គលិកច្រើនដែរក៏ប៉ុន្តែអ្វីដែលខ្ញុំមិនដែរខ្លាចរអើងទៅនឹងរឿងដែលកើតឡើងនៅក្នុងជីវិតរបស់ខ្ញុំដោយសារថាខ្ញុំមានការគិតធ្លុះមួយអ្វីទាំងអស់គឺអាចទៅរួចខ្ញុំមើលរឿងដែលធំទៅឃើញតូចហើយខ្ញុំប្រឹងដោយអស់លទ្ធភាពមានន័យថាខ្ញុំនឹងមិននិយាយថា yes ទេបើខ្ញុំនិយាយ yes ខ្ញុំត្រូវធ្វើ I will do my best to get the best ខ្ញុំគ្រាន់តែជឿថាបើគេធ្វើបានខ្ញុំនឹងធ្វើឲ្យល្អជាងគេទៅទៀតផ្នែកគំនិតទាំងអស់នឹងហើយដែលរុញច្រានឲ្យខ្ញុំត្រូវតែតស៊ូជីវិតទៅមុខទី1ខ្ញុំមិនមានការរៀនសូត្រចេះដឹងឧទាហរណ៍ដូចទៅនឹងមិត្តភក្តិមួយចំនួនគាត់មិនមានឪពុកម្ដាយអ្នកមានទេមែនទេមិនកើតមកមានស្រាប់ទេតែផ្ទុយពីខ្ញុំវិញខ្ញុំមានឪពុកម្ដាយអ្នកមានស្រាប់តែខ្ញុំអត់បានប្រើប្រាស់លុយអីរបស់គាត់ទេតែដោយសារភាពដែលថាយើងមិនបានរៀនសូត្រចេះដឹងនឹងហើយជាហេតុមួយខ្ញុំមិនចោះចាញ់នឹងជីវិតខ្ញុំអត់ចោះចាញ់ទេខ្ញុំថាបើខ្ញុំរៀនមិនប៉ាកែមកពីការសម័យរៀនខ្ញុំអត់យកចិត្តទុកដាក់ខ្ញុំអត់ខំខ្ញុំអត់ទទួលខុសត្រូវខ្ញុំអត់ជឿតែនៅពេលជីវិតมันអាចប្រាជ័យដោយការខ្ញុំរៀនបានទេខ្ញុំបានបដូរពីអ្វីដែលខ្ញុំមិនឲ្យទៅជាខ្ញុំអាចធ្វើទៅរួចវិញអញ្ចឹងខ្ញុំនៅក្នុងជីវិតជាក់ស្ដែងខ្ញុំខំណាស់ខ្ញុំងើបពី5:00ធ្វើការដល់8:00នៅពេលដែលខ្ញុំការបានគ្រួសារក្រុមហ៊ុនចាប់ដើមច្រើនគឺក្នុងមួយថ្ងៃខ្ញុំគេងតែ4-5ម៉ោងទេចាំតែខ្ញុំគេងតិចខ្ញុំធ្វើការច្រើនដែលមានប្រយោជន៍បំផុតជួបមនុស្សណាដែលមានប្រយោជន៍បំផុតសួរនៅសំណួរណាដែលអាចជួយខ្ញុំឲ្យឆាប់ទៅដល់គោលដៅខ្ញុំខ្លាំងបំផុត